សប្បាយណាស់ក្នុងភូមិខ្ញុំខែនេះហ៎មានកម្មវិធីច្រើនដូចថ្ងៃនេះអញ្ចឹងមានកម្មវិធីហែក្បួនអឺដូចកឋិនយើងអញ្ចឹងមានរាំក្បួនអឺបងប្អូនដែលនៅនេះភាគច្រើនគឺជាជនជាតិចម្រុះមកពីគ្រប់កន្លែងទាំងអស់ហើយភាគច្រើននៅម្ដុំខ្ញុំគឺអាមេរិកកាំងឡាតាំងអញ្ចឹងហើយខែនេះគឺវាអត់សូវក្តៅអត់សូវត្រជាក់អីហើយខែនេះគឺអឺ មានHalloween មាន Thanksgiving កម្មវិធីបុណ្យច្រើនអាកាសធាតុល្អថ្ងៃសៅរ៍អាទិត្យហ្នឹងគឺសម្បូរកម្មវិធីច្រើនណាស់ដូចនៅជិតផ្ទះខ្ញុំហ្នឹងខ្ញុំកំពុងទៅហ្នឹងរយៈពេល5នាទីពីផ្ទះខ្ញុំទៅហ្នឹងគេមានដង្ហែក្បួនរាំរយៈពេលដូចជា2ម៉ោងអីហ្នឹងគេបិទផ្លូវរាំហ្មងហើយភាគច្រើនបងប្អូនអឺមកមើលច្រើនមែនទែនដូចនេះហែក្បួន មានអាមេរិកកាំងហែក្បួនមានអាមេរិកកាំងឡាតាំងយើងរាំចម្រុះគ្នាគ្រប់ប្រទេសនិយាយទៅមិនគ្រប់ប្រទេសទេខ្ញុំថាអឺចឹងសឹងគ្រប់ប្រទេសមកពីអាមេរិកកាំងឡាតាំងហើយមានជនជាតិចិនអីក៏គេមកដែរហើយមាន Halloween ឲ្យស្គាល់គ្រាប់ក្មេងៗអីចឹងទៅអ្នកខ្លះគេឲ្យជាអឺវត្ថុអនុស្សាវរីយ៍អីចឹងទៅឲ្យក្មេងៗ ហើយមានកម្មវិធីផ្សព្វផ្សាយពាណិជ្ជកម្មរបស់គេនេះអ្នកមកមើលគឺច្រើនណាស់បងប្អូនខ្ញុំដើរទៅឯងដោយសារតែស្ទះផ្លូវច្រើនពេកអញ្ចឹងណាOkay, bye bye.